កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេ Suzuki Smart VFI ធ្វើដំណើរបានឆ្ងាយចំណាយសាំងកាន់តែតិចនិងមន្ទីរព្យាបាលថ្មីបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតជំរាបសួរលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយសួងសុខធារីការរំលឹកខួប10ឆ្នាំរបស់លោកជាវិជាអ្នកចូលរួមអំពាវនាវឲ្យរដ្ឋាភិបាលបញ្ឈប់អំពើហិង្សាសង្គមស៊ីវិល181អង្គភាពប្រកាសដាក់ញត្តិជូនទូតបរទេសបន្តទៀតក្រុមហ៊ុនវិនិយោគចិនរងការរិះគន់គណៈប្រមុខរដ្ឋាភិបាលខ្មែរណែនាំឲ្យមានការដោះស្រាយគោលនយោបាយជូនប្រជាជនចំណែកព័ត៌មានអន្តរជាតិវិញសន្និសីទសន្តិភាពហ្សឺណែវ2ចាប់ផ្ដើមនៅថ្ងៃនេះរដ្ឋាភិបាលថៃដាក់ទីក្រុងបាងកកក្នុងស្ថានភាពប្រកាសអាសន្ន60ថ្ងៃ RFIដោយការក្រុងតុកសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាដែលដឹកនាំដោយលោកជាមនីប្អូនប្រុសសពលោកជាវិជាបានដាក់កម្រងផ្កានៅស្ទូបរូបសំណាកលោកជាវិជានៅព្រឹកថ្ងៃពុធនេះដើម្បីរំលឹកខួប10ឆ្នាំនៃការបាញ់សម្លាប់លោកជាវិជាអ្នកចូលរួមទាំងអស់ដែលរួមមានទាំងប្រធានគណៈបកសង្គ្រោះជាតិសហជីពបានអំពាវនាវឲ្យរដ្ឋាភិបាលបញ្ឈប់អំពើហិង្សាបាញ់សម្លាប់កម្មករនិងបញ្ឈប់វប្បធម៌នីតិរដ្ឋភាពនៅកម្ពុជាអមរជនារីកាសម្រាប់ទៅដែរយើងក៏សូមថ្លែងជូនទៅអធិបតីកម្ពុជាជាចុងក្រោយសូមកុំឲ្យមានការបាញ់បង្ហូរឈាមមនុស្សទាំងអស់មិនប្រកាន់តែមានចំនួនសហជីពតារាចម្រៀងអិសរាជជននយោបាយគឺសូមបញ្ចប់ការបាញ់ទាំងអស់ទាំងប្រជាប្រដ្ឋអីនេះជាការអំពាវនាវរបស់លោកជាមនីប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាដែលបានថ្លែងនៅក្នុងពិធីរំលឹកខួបទី10ឆ្នាំនៃការបាញ់សម្លាប់លោកជាវិជាប្រធានសហជីពលោកជាមនីបានថ្លែងថាការបាញ់សម្លាប់នេះគឺជាអំពើអយុត្តិធម៌ហើយគឺជាទំនួលខុសត្រូវទាំងស្រុងរបស់រដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជានៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូចជារៀងរាល់ឆ្នាំដែរសហជីពលោកជាមនីនៅថ្ងៃពុធទី22មករានេះបានដង្ហែកម្រងផ្កាចេញពីទីស្នាក់ការសហជីពជិតស្ថានីយ៍ពន្ធអគ្គិភ័យក្នុងខណ្ឌចង្ការមនមកកាន់ស្ទូបលោកជាវិជានៅប៉ោយខាងលិចនៃសួនវិមានឯករាជ្យដែលនៅជិតទីកន្លែងបាញ់សម្លាប់លោកជាវិជាកាលពី10ឆ្នាំមុនថ្ងៃគម្រប់ខួប10ឆ្នាំនេះមានមនុស្សចូលរួមប្រមាណជា300នាក់ក្រៅពីប្រធានសហជីពរបស់លោកអាធុននិងលោករងឈុនក៏មានដែរប្រមុខបកប្រឆាំងលោកសំរងស៊ីនិងលោកកឹមសុខានិងមន្ត្រីជាន់ខ្ពស់គណៈបកជាច្រើនអ្នកមានទឹកភ្នែករលីងរលោងពេលលុតជង្គង់ដុតធូបគោរពវិញ្ញាណក្ខន្ធលោកជាវិជាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលថ្លែងលើកសរសើរពីវីរភាពរបស់លោកជាវិជានិងសហជីពរួមទាំងកម្មករផ្សេងទៀតបានអំពាវនាវឲ្យរដ្ឋាភិបាលបញ្ឈប់អំពើហិង្សាបាញ់និងបញ្ឈប់វប្បធម៌នីតិរដ្ឋភាពដែលលោកសំរងស៊ីអះអាងថានៅតែបន្តកើតឡើងនៅក្នុងសង្គមកម្ពុជាបន្ទាប់ពីលោកសំរងស៊ីគឺដល់វេនលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិដែលបានអំពាវនាវជាសាធារណៈនិងទៅដល់អ្នកចូលរួមដែលអ្នកខ្លះកំពុងអង្គុយបាត់ជើងនៅខាងមុខស្ទូបលោកជាវិជាឲ្យបន្តរួបរวมគ្នាស្វែងរកយុត្តិធម៌ជូនលោកជាវិជាក៏ដូចជាបន្តស្វែងរកផលប្រយោជន៍ជូនកម្មករជាបន្តទៀតមិនខុសពីប្រធានគណៈបកសង្គ្រោះជាតិនិងលោកជាមនីទេលោករងឈុននិងលោកអាធុនដែលបានចូលរួមក្នុងពិធីរំលឹកខួបនេះក៏បានស្នើឲ្យរដ្ឋាភិបាលស្វែងរកយុត្តិធម៌ជូនអ្នកដែលត្រូវបាញ់សម្លាប់ដែលមានលោកជាវិជាលោករស់វណ្ណរ៉េតលោកហ៊ីវធីនិងកម្មករដែលត្រូវបានបាញ់សម្លាប់នៅក្នុងថ្ងៃផ្ទុះអំពើហិង្សាកាលពីដើមខែមករានេះផងដែរទោះបីជាបែបណាក៏ដោយសហជីពដែលមិនគាំទ្ររដ្ឋាភិបាលរបស់លោកជាមនីលោកអាធុននិងលោករងឈុនជាដើមនោះបានប្រកាសធ្វើបាតកម្មមិនទាន់កំណត់ថ្ងៃមួយនៅពេលខាងមុខនេះដើម្បីទាមទារដំឡើងប្រាក់ឈ្នួលយ៉ាងណាក៏ដោយពិធីរំលឹកខួបទី10ឆ្នាំនៃការបាញ់សម្លាប់លោកជាវិជាត្រូវបានបញ្ចប់នៅម៉ោងប្រមាណជាង10បន្ទាប់ពីពិធីស្មឹងស្មាតនិងពិធីបង្សុកូលរបស់ព្រះសង្ឃអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចំនួន181អង្គភាពបានប្រកាសឲ្យដឹងថាពួកគេនឹងបន្តយកញត្តិទៅដាក់ជូនស្ថានទូតបរទេសមួយចំនួនទៀតដើម្បីទាមទារឲ្យពួកគេអន្តរាគមន៍ឲ្យរដ្ឋាភិបាលដោះលែងសកម្មជនដែលត្រូវបានចាប់ខ្លួននិងសូមឲ្យបញ្ឈប់អំពើហិង្សាការជួបជុំដាក់ញត្តិនេះធ្វើឡើងនៅថ្ងៃទី23, 24, 27និង28ខែមករានេះកាលពីថ្ងៃទី21មករាក្រុមអង្គការសង្គមស៊ីវិលទាំងនេះបានយកញត្តិទៅដាក់ជូនស្ថានទូតបរទេសធំៗជាច្រើនរួចហើយទោះបីជាត្រូវអាជ្ញាធររារាំងក៏ដោយប៉ែនបូណាជូនព័ត៌មាន
បើទោះបីជាអាជ្ញាធរហាម5ក៏សកម្មជនអង្គការសង្គមស៊ីវិលនៅតែបន្តដាក់ញត្តិជូនស្ថានទូតបរទេសនានាប្រចាំកម្ពុជាដោយឥតលាថយតាមរយៈសេចក្តីប្រកាសរួមគ្នាមួយដែលចេញផ្សាយកាលពីល្ងាចថ្ងៃទី21មករាអង្គការជាតិនិងអន្តរជាតិចំនួន181អង្គភាពបានបញ្ជាក់ថាពួកគេនឹងបន្តសកម្មភាពដាក់ញត្តិជូនទូតបរទេសមួយចំនួនទៀតចាប់ពីថ្ងៃទី23មករាតទៅស្ថានទូតទាំងនោះមានដូចជាទូតអាល្លឺម៉ង់ទូតអូស្ត្រាលីកូរ៉េខាងត្បូងថៃនិងទូតភូមាជាដើមញត្តិទាមទារដែលត្រូវដាក់ជូនស្ថានទូតបរទេសទាំងនោះមានខ្លឹមសារថ្កោលទោសការប្រើប្រាស់កម្លាំងប្រដាប់អាវុធនិងកំណើនអំពើហិង្សាប្រឆាំងប្រជាជនកម្ពុជាញត្តិក៏បានទាមទារឲ្យអាជ្ញាធរដោះលែងអ្នកដែលត្រូវចាប់ឃុំខ្លួនទាំង23នាក់ឲ្យបង្កើតគណៈកម្មការស៊ើបអង្កេតឯករាជ្យឲ្យបញ្ឈប់ការប្រើប្រាស់អំពើហិង្សានិងប្រើកម្លាំងហួសហេតុរបស់អាជ្ញាធរទៅលើក្រុមអ្នកតវ៉ាអង្គការសង្គមស៊ីវិលទាំងនោះក៏បានអំពាវនាវឲ្យសហគមន៍អន្តរជាតិចាត់វិធានការជាបន្ទាន់ចំពោះការប្រព្រឹត្តអំពើអមនុស្សធម៌ទៅលើប្រជាជនកម្ពុជាអង្គការជាតិនិងអន្តរជាតិទាំងនោះបានផ្ដើមធ្វើសកម្មភាពដាក់ញត្តិជូនស្ថានទូតនិងស្ថាប័នអន្តរជាតិធំៗប្រចាំនៅប្រទេសកម្ពុជាតាំងពីថ្ងៃទី21មករាប៉ុន្តែពួកគេត្រូវបានរារាំងដោយក្រុមសមត្ថកិច្ចសកម្មជនសហជីពនិងសកម្មជនដីធ្លី11នាក់ត្រូវបានឃាត់ខ្លួនទៅសាកសួរនិងធ្វើកិច្ចសន្យាមុននឹងដោះលែងវិញយ៉ាងណាក៏ដោយអង្គការសង្គមស៊ីវិលទាំងនោះអះអាងថាពួកគេអាចដាក់ញត្តិជូនស្ថានទូតអាមេរិកបារាំងអង់គ្លេសអង្គការ UNICEF និងអង្គការលើកលែងទោសអន្តរជាតិរួចរាល់ហើយគួរបញ្ជាក់ថាអាជ្ញាធររដ្ឋាភិបាលបានហាម5មិនឲ្យមានការជួបជុំធ្វើបាតកម្មទៀតឡើយចាប់តាំងពីការផ្ទុះអំពើហិង្សាកាលពីថ្ងៃទី2និងទី3មករាមកក្រោមហេតុផលរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមប៉ុន្តែសកម្មជនសហជីពនិងសង្គមស៊ីវិលនៅតែជំនះរៀបចំការជួបជុំសម្ដែងមតិជាបន្តបន្ទាប់ជាក់ស្ដែងសហជីពសេរីកម្មកររបស់លោកជាមនីបានដង្ហែកម្រងផ្កាទៅគោរពវិញ្ញាណក្ខន្ធលោកជាវិជានៅមុខវត្តលង្កានៅថ្ងៃទី22មករានេះចំណែកសហជីពមួយក្រុមទៀតប្រកាសធ្វើបាតកម្មនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះនៅឯទីលានប្រជាធិបតេយ្យស្របពេលដែលអង្គការសមាគមទាំង181ប្រកាសបន្តដាក់ញត្តិជូនស្ថានទូតបរទេសជាបន្តទៀត ធនាគារជាតិនៃកម្ពុជាបានចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំ2013មួយស្ដីពីស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជាដោយអះអាងថានៅក្នុងឆ្នាំ2013ប្រទេសកម្ពុជាសម្រេចបានអត្រាកំណើនសេដ្ឋកិច្ចក្នុងអត្រា 7% ដោយទៅនឹងការព្យាករណ៍ដោយអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិ IMF និងធនាគារពិភពលោកនិង 7.2% ដោយធនាគារអភិវឌ្ឍន៍អាស៊ីរបាយការណ៍បានកត់សម្គាល់ថាលទ្ធផលនៃកំណើនសេដ្ឋកិច្ចនេះបានមកពីការកើនឡើងនៃការវិនិយោគនៅក្នុងប្រទេសដូចជាពីវិស័យសំណង់និងវិស័យទេសចរណ៍ស្ថិរភាពអត្រាប្តូរប្រាក់ក្នុងរយៈពេល10ឆ្នាំអត្រាអតិផរណាប្រចាំឆ្នាំស្ថិតនៅក្នុងកម្រិតដែលអាចគ្រប់គ្រងបានក្នុងរង្វង់ 4% ក្នុងរយៈពេល5ឆ្នាំចុងក្រោយទន្ទឹមនឹងការប្រមូលចំណូលរបស់រដ្ឋាភិបាលបានកើនឡើងហើយអនុភាពថវិកាជាតិថយចុះនិងបរិយាកាសនៃការវិនិយោគក្នុងប្រទេសមានការទាក់ទាញដូច្នេះទើបអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានព្យាករណ៍ថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងរក្សាបានអត្រាកំណើនល្អប្រសើរក្នុងរយៈពេលមធ្យមចំណែកប្រមុខរដ្ឋាភិបាលកម្ពុជាបានសម្ដែងការស្វាគមន៍ចំពោះការវិនិយោគវារីអគ្គិសនីនៅតំបន់សេសាន2ពីក្រុមហ៊ុន Huaning Group ក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីបានណែនាំឲ្យក្រុមហ៊ុនដោះស្រាយពីផលប៉ះពាល់ដល់ប្រជាពលរដ្ឋជាមុននឹងធ្វើការអភិវឌ្ឍតំបន់នោះមន្ត្រីអង្គការសង្គមស៊ីវិលបានមើលឃើញពីផលអវិជ្ជមានទៅវិញចំពោះការវិនិយោគរបស់ក្រុមហ៊ុនចិនដែលចូលមកវិនិយោគនៅក្នុងប្រទេសកម្ពុជាសូមស្ដាប់ញឹមសុផល នៅក្នុងជំនួបពិភាក្សាមួយកាលពីព្រឹកថ្ងៃទី22ខែមករាជាមួយនឹងលោក Zhang Lingqi ប្រធានក្រុមហ៊ុន China Huaning Group នាវិមានសន្តិភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រៅពីសម្ដែងការស្វាគមន៍និងកោតសរសើរចំពោះក្រុមហ៊ុន Huaning Group បានមានប្រសាសន៍ថាការវិនិយោគមកពីប្រទេសចិនគឺអាស្រ័យទៅលើទំនាក់ទំនងល្អរវាងកម្ពុជានិងចិនហើយការវិនិយោគរបស់ចិនគឺតែងតែមានការគាំទ្រពីធនាគាររបស់ចិននេះបើតាមលោកអៀងសុផាឡែតជំនួយការលោកនាយករដ្ឋមន្ត្រីដែលបានថ្លែងប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីជំនួបជាមួយនឹងប្រតិភូអ្នកជំនួញចិនទាក់ទងទៅនឹងការវិនិយោគលើគម្រោងវារីអគ្គិសនីសេសាន2លោកអៀងសុផាឡែតបន្តថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យក្រុមហ៊ុនរបស់លោកហ្សាងត្រូវដោះស្រាយគោលនយោបាយនិងផលប៉ះពាល់របស់ប្រជាជនហើយកុំជន្លៀសប្រជាជនចេញមុនការផ្ដល់ដីសង់ផ្ទះនិងដោះស្រាយគោលនយោបាយជូនពួកគាត់
តាក់ទងទៅនឹងការអភិវឌ្ឍរបស់ក្រុមហ៊ុនចិននៅក្នុងប្រទេសកម្ពុជាលោកអ៊ុយលេងមន្ត្រីក្រមកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជាបានថ្លែងថាលោកមិនបានមើលឃើញពីការដោះស្រាយណាមួយបានសមរម្យនៅឡើយចំពោះផលប៉ះពាល់នានារបស់ក្រុមហ៊ុនចិនទាំងអស់ដែលបានមកវិនិយោគស្ទើរគ្រប់វិស័យនៅកម្ពុជាមិនត្រឹមតែតំបន់សេសាន2នោះទេលោកអ៊ុយលេងដែលបានស្រាវជ្រាវពីការកាប់បំផ្លាញព្រៃឈើក្នុងនោះមានជាប់តាក់ទងទៅនឹងតំបន់វិនិយោគវារីអគ្គិសនីរបស់ក្រុមហ៊ុនចិនដែរនោះបានហៅការលើកឡើងពីការដោះស្រាយត្រឹមត្រូវរបស់ក្រុមហ៊ុនចិនមុនការចាប់ផ្ដើមរបស់ពួកគេថាគ្រាន់តែជាភាសាការទូតប៉ុណ្ណោះសូមបញ្ជាក់ថាក្រុមហ៊ុន Huaning Group គឺជាក្រុមហ៊ុនមួយដែលផលិតថាមពលវារីអគ្គិសនីក្នុងនោះមានអគ្គិសនីប្រើដោយធ្យូងថ្មអគ្គិសនីប្រើដោយនុយក្លេអ៊ែរការកសាងកំពង់ផែក៏ដូចជាមានស្ថាប័នហិរញ្ញវត្ថុផងដែរកាលពីឆ្នាំ2013កន្លងមកនេះក្រុមហ៊ុនបានផលិតអគ្គិសនីប្រមាណ143លានមេហ្គាវ៉ាត់ទាំងនៅអឺរ៉ុបក៏ដូចជានៅប្រទេសចិននិងអាស៊ីសប្តាហ៍ថ្ងៃនេះក្រុមហ៊ុនជាប់ចំណាត់ថ្នាក់លេខ231នៅក្នុងពិភពលោកហើយក្រុមហ៊ុន Huaning Group បច្ចុប្បន្នកំពុងតែផលិតអគ្គិសនីប្រមាណជា10លានមេហ្គាវ៉ាត់នៅក្រៅប្រទេសចិនក្នុងនោះគឺមាននៅប្រទេសអឺរ៉ុបនិងអាស៊ីផងដែរតាមរយៈលោកអៀងសុផាឡែតលោកហ្សាងលីងគីបានប្រាប់ឲ្យដឹងថាដំណើរទស្សនកិច្ចរបស់លោកមកកាន់ប្រទេសកម្ពុជានាពេលនេះគឺដើម្បីសហការជាមួយនឹងក្រុមហ៊ុន Ang & Lawyer Associate Group ដើម្បីស្ថាបនានិងផលិតវារីអគ្គិសនីនៅសេសានក្រោម2ហើយប្រធានក្រុមហ៊ុនចិនរូបនេះក៏បានបញ្ជាក់ដែរថាធ្វើយ៉ាងណាជំរុញឲ្យគម្រោងសេសាន2អាចផលិតអគ្គិសនីបាននៅឆ្នាំ2017ខាងមុខដោយទទួលខុសត្រូវខ្ពស់ទៅលើបញ្ហាបរិស្ថានក៏ដូចជាបញ្ហាតាំងលំនៅឋានរបស់ប្រជាជនដែលរស់នៅតំបន់នោះតាមគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាដោយមិនឲ្យមានភាពខ្លាំងក្លាពីប្រជាជនឡើយខ្ញុំសូមជម្រាបពីព័ត៌មានអន្តរជាតិវិញម្ដងសន្និសីទសន្តិភាពស្ដីពីសេរីបានចាប់ផ្ដើមហើយនៅថ្ងៃពុធនេះនៅប្រទេសស្វីសជាសន្និសីទដែលក្រុមមន្ត្រីនៃប្រទេសផ្សេងៗបានសម្ដែងជំនឿចិត្តត្រឹមតែតិចតួចប៉ុណ្ណោះថាការចរចាសន្តិភាពនេះអាចនាំរបបរបស់លោកបាសាអាល់អាសាដនិងក្រុមប្រឆាំងឲ្យអង្គុយក្នុងតុចរចាតែមួយរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោក John Kerry និងរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីលោក Sergei Lavrov បានផ្ដើមបើកការពិភាក្សាដែលបានធ្វើឡើងនៅទីក្រុងតូច Montreux នៃទីក្រុង Geneva គណៈប្រតិភូរបស់ក្រុមប្រឆាំងសេរីនិងរដ្ឋាភិបាលទីក្រុងដាម៉ាស់ក៏បានធ្វើដំណើរមកទីក្រុងនេះផងដែរបន្ទាប់ពីយន្តហោះរបស់រដ្ឋាភិបាលសេរីត្រូវបានបិទគប់ប្រហែលជា 2-3 ម៉ោងនៅព្រលានយន្តហោះអាតែនក្រៅតែពីការមកដល់នេះក៏មានការមកដល់នៃគណៈប្រតិភូនៃបណ្ដាប្រទេសលោកខាងលិចផ្សេងទៀតដូចជាអង់គ្លេសអាល្លឺម៉ង់បារាំងនិងប្រទេសផ្សេងៗទៀតផងដែរហើយកិច្ចពិភាក្សាកំពុងតែដំណើរការនៅពេលនេះនៅសហរដ្ឋអាមេរិកគូស្រករស្រឡាញ់ភេទដូចគ្នាចំនួន6គូបានដាក់ពាក្យបណ្ដឹងទៅរដ្ឋ Florida សហរដ្ឋអាមេរិកនៅថ្ងៃអង្គារព្រោះថារដ្ឋនោះបានបដិសេធមិនអនុញ្ញាតឲ្យពួកគេរៀបអាពាហ៍ពិពាហ៍ពាក្យបណ្ដឹងនេះត្រូវបានដាក់ចេញពីទីក្រុង Miami-Dade ដោយគូស្រករភេទដូចគ្នានិងក្រុមអ្នកគោរពសិទ្ធិស្មើគ្នានៅរដ្ឋ Florida ការរៀបអាពាហ៍ពិពាហ៍ត្រូវបានក្រុមអ្នកអភិរក្សក្នុងរដ្ឋបដិសេធប្រឆាំងនឹងអាពាហ៍ពិពាហ៍បែបនេះយើងងាកមកក្នុងប្រទេសជិតខាងវិញគឺប្រទេសថៃរដ្ឋាភិបាលថៃបានប្រកាសដាក់ទីក្រុងបាងកកនៅក្នុងស្ថានភាពប្រកាសអាសន្នរយៈពេល60ថ្ងៃគិតចាប់ពីថ្ងៃពុធទី22មករានេះទៅដើម្បីប្រឈមនឹងចលនាបាតកម្មប្រឆាំងរដ្ឋាភិបាលជាង2ខែមកនេះដោយឡែកក្រសួងមហាផ្ទៃថៃក៏បានប្រកាសដាក់បណ្ដាខេត្តដែលស្ថិតនៅជាប់ព្រំប្រទល់ជាមួយក្រុងបាងកកក្នុងស្ថានភាពប្រកាសអាសន្នផងដែរយើងស្ដាប់ព្រំសឿនសូលីណាគិតចាប់ពីថ្ងៃពុធទី22មករានេះទៅនៅប្រទេសថៃទីក្រុងបាងកកនិងបណ្ដាខេត្តដែលជាប់ព្រំប្រទល់ជាមួយក្រុងបាងកកត្រូវស្ថិតក្នុងស្ថានភាពប្រកាសអាសន្នរយៈពេល60ថ្ងៃរដ្ឋាភិបាលថៃសម្រេចដាក់ក្រុងបាងកកក្នុងស្ថានភាពប្រកាសអាសន្នគឺដើម្បីទប់ទល់នឹងចលនាបាតកម្មក្រុមប្រឆាំងដែលជាង2ខែមកនេះបានទាមទារឲ្យនាយករដ្ឋមន្ត្រីយីងឡាក់ស៊ីនវ៉ាត្រាចុះពីអំណាចនិងបានព្យាយាមរាំងស្ទះដល់ដំណើរការបោះឆ្នោតសភាដែលនឹងប្រព្រឹត្តទៅថ្ងៃ2កុម្ភៈខាងមុខក្នុងស្ថានភាពប្រកាសអាសន្ននេះអាជ្ញាធរថៃមានសិទ្ធិដាក់បម្រាមកោចរមិនឲ្យប្រជាជនចេញដើរពេលយប់អាជ្ញាធរមានសិទ្ធិចាប់ខ្លួនជនសង្ស័យនិងត្រួតពិនិត្យសារព័ត៌មាននានាព្រមទាំងហាមឃាត់មិនឲ្យមានសកម្មភាពជួបជុំនយោបាយដែលមានមនុស្សចូលរួមចាប់ពី5នាក់ទៅបានដែររដ្ឋាភិបាលថៃនៅមិនទាន់ប្រាប់ថាតើខ្លួននឹងចាត់វិធានការកម្រិតណានៅឡើយទេយោងតាមលោកផារ៉ាដនប៉ាតាណាតាបុតជាមេដឹកនាំក្រុមប្រឹក្សាសន្តិសុខជាតិថៃអាជ្ញាធរបានដាក់ពង្រាយប៉ូលីសនិងទាហានរាប់ពាន់នាក់រួចមកហើយប៉ុន្តែប៉ូលីសនិងទាហានទាំងនោះមិនបញ្ចេញមុខមាត់ឲ្យប្រជាជនកត់សម្គាល់នោះទេដើម្បីជៀសវាងការប៉ះទង្គិចជាយថាហេតុណាមួយទោះយ៉ាងនេះក្តីអាជ្ញាធរថៃប្រាប់ថាខ្លួននឹងមិនប្រើប្រាស់កម្លាំងបាយនោះទេហើយក៏គ្មានគោលនយោបាយបំបែកវងបាតកោនោះដែរ
ការប្រកាសដាក់ក្រុងបាងកកក្នុងស្ថានភាពអាសន្ននេះគឺជាការរំលឹកព្រមានដល់ក្រុមបាតកោដែលបានឡោមព័ទ្ធក្រសួងមន្ទីរនានាធ្វើឲ្យមន្ត្រីរាជការមិនអាចបំពេញការងារបានក្នុងបាតកម្មប្រឆាំងរដ្ឋាភិបាលការប៉ះទង្គិចហិង្សាកន្លងមកបានសម្លាប់មនុស្ស 9 នាក់និងធ្វើឲ្យមនុស្សរបួសរាប់រយនាក់សកម្មជនប្រឆាំងនិងសកម្មជនគាំទ្ររដ្ឋាភិបាលថៃបានចាត់គ្នាទៅវិញទៅមកថាម្ខាងនោះជាអ្នកបង្កហិង្សាទាក់ទងបាតកម្មក្រុមប្រឆាំងរដ្ឋាភិបាលកាលពីថ្ងៃសុក្រនិងថ្ងៃអាទិត្យកន្លងទៅដែលបានបង្កឲ្យមានមនុស្សម្នាក់ស្លាប់និងជាង10នាក់របួសនោះអាជ្ញាធរថៃប្រាប់ថាខ្លួនគ្មានបំណងបំបែកវងបាតកោនោះទេគូរំលឹកថារដ្ឋាភិបាលប្រជាធិបតេយ្យថៃក្នុងអាណត្តិមុនធ្លាប់បានរងការរិះគន់ថាបានបង្ក្រាបសកម្មភាពសកម្មជនគាំទ្រអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនធ្វើឲ្យមានមនុស្សស្លាប់90នាក់និងរបួស 1900 នាក់ក្នុងនោះផងដែរក្រុមកសិករនៅក្នុងខេត្តពីជិតប្រទេសថៃបានក្រុងប្រមូលផ្ដុំគ្នានៅទីក្រុងបាងកកក្នុងសប្តាហ៍នេះក្នុងគោលបំណងបង្ខំរដ្ឋាភិបាលចាំផ្ទះរបស់លោកស្រីយីងដាក់ឲ្យចុះចេញពីតំណែងដោយសារតែរដ្ឋាភិបាលបានពន្យាពេលដ៏យូរក្នុងការបង់ថ្លៃទិញស្រូវអង្កររបស់ពួកគេដោយដែលបានសន្យាកាលពីពេលកន្លងមកប្រធានបណ្ដាញក្រុមកសិករផលិតស្រូវអង្ករមកពីតំបន់ភាគខាងជើងប្រទេសថៃបានប្រាប់សារព័ត៌មាន The Nation កាលពីថ្ងៃអង្គារថាក្រុមរបស់លោកនឹងរៀបចំពង្រាយឧបករណ៍និងគ្រឿងយន្តសម្រាប់ធ្វើកសិកម្មរាប់រយគ្រឿងដើម្បីធ្វើបាតុកម្មនៅក្នុងទីក្រុងបាងកកគូបញ្ជាក់ថារដ្ឋាភិបាលថៃបានសម្រេចពន្យាពេលចំពោះការបង់ប្រាក់ដល់កសិករដែលផលិតស្រូវហើយមកទល់នឹងពេលនេះក្រុមកសិករប្រមាណពី 7,000 ទៅ 50,000 នាក់បានចុះឈ្មោះនិងទទួលបានការបង់ប្រាក់តែកសិករភាគច្រើនផ្សេងទៀតមិនទាន់ទទួលបានដោយសារតែរដ្ឋាភិបាលខ្វះខាតថវិកានៅប្រទេសចិនសន្តិសុខត្រូវបានរឹតបន្តឹងនៅខាងក្រៅតុលាការក្នុងក្រុងប៉េកាំងនាថ្ងៃពុធនេះមុននឹងដំណើរការកាត់ទោសលោកស៊ូស៊ីយ៉ុងដែលជាសកម្មជនប្រឆាំងមួយរូបដែលធ្វើបាតកម្មប្រឆាំងទៅនឹងអំពើពុករលួយលោកស៊ូដែលជាស្ថាបនិកចលនាប្រជាជនថ្មីត្រូវប្រឈមមុខនឹងការកាត់ទោសឲ្យជាប់ពន្ធនាគារ 5 ឆ្នាំពីបទប្រមូលផ្ដុំមនុស្សរំខានដល់ទីសាធារណៈពលគឺបាតកម្មទាមទារដែលគេមើលឃើញថាមានសកម្មជនលើកផ្លាកអំពាវនាវឲ្យក្រុមមន្ត្រីរដ្ឋការប្រកាសទ្រព្យសម្បត្តិដែលជាគន្លឹះនៃវិធានការបង្ក្រាបអំពើពុករលួយប៉ូលីសរាប់សិបនាក់ក្នុងសម្ភារបំពាក់ឯកសណ្ឋាននិងស៊ីវិលបានឈរការពារជំវិញតុលាការស្ថិតនៅក្នុងភាគខាងលិចក្រុងប៉េកាំងនិងបានបំពេញដល់អ្នកសារព័ត៌មានដោយហាមឃាត់ពួកគេមិនឲ្យបិទយករូបភាពនៅខាងមុខអគារតុលាការខ្ញុំសូមបញ្ចប់ព័ត៌មានអន្តរជាតិនៅឥណ្ឌូនេស៊ីសំណុំរឿងធ្វើបាបអ្នកបម្រើឥណ្ឌូនេស៊ីពីសំណាក់ថៅកែហុងកុងបានឡើងដល់ត្រចៀករបស់ប្រធានាធិបតីឥណ្ឌូនេស៊ីហើយប្រធានាធិបតីបានសន្យាដោយផ្ទាល់រកយុត្តិធម៌ជូនជនរងគ្រោះចំណែកឯខាងហុងកុងវិញប៉ូលីសក៏ផ្ដើមធ្វើសកម្មភាពយ៉ាងសកម្មដោយបានធ្វើដំណើរមកឥណ្ឌូនេស៊ីដើម្បីសាកសួរនិងសម្ភាសជាមួយនឹងជនរងគ្រោះដែលកំពុងតែសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យនៅឯកោះហ្សាវ៉ាប្រទេសឥណ្ឌូនេស៊ីវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិទស្សនៈសារព័ត៌មានរៀបចំជូនដោយយឹមសុផលបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនេះអាមេសូមលើកឡើងអំពីច្រាំងប្រជាធិបតេយ្យកម្ពុជាសឹករិចរិលដោយរលកនៃការតវ៉ានិងការខាត់ខ្លួនអ្នកតវ៉ានៅក្នុងនីតិទស្សនៈពិភពលោកលោកអ្នកនឹងបានស្ដាប់បទអន្តរាគមន៍របស់សេនឌីណាអំពីចំនួនកូរ៉េខាងត្បូងនិងជប៉ុនអាចជាបញ្ហាចោទចំពោះយុទ្ធសាស្ត្ររបស់ឥណ្ឌាចំណែកនីតិទស្សនៈកម្ពុជាប៉ែនបូណាសូមជូនបទវិភាគក្រោមប្រធានបទស្នាមប្រឆានៃសង្គមខ្មែរតើគួរវិបំបែកឬគួរនាំគ្នាផ្សារចិត្តវិញចុងក្រោយគឺជានីតិសុខភាពនិងអនាម័យរបស់អៀងសុកមិញថ្ងៃនេះសុកមិញនឹងលើកឡើងអំពីថាតើស្ករមានគ្រោះថ្នាក់ចំពោះសុខភាពមែនឬទស្សនៈសារព័ត៌មាននីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយញឹមសុផលតើថ្ងៃនេះបណ្ដាកាសែតដែលចេញផ្សាយនៅក្នុងស្រុកចាប់អារម្មណ៍ទៅលើព្រឹត្តិការណ៍រឿងអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ញឹមសុផលការចាប់ខ្លួនលោករងឈុននិងសកម្មជនដីធ្លី10នាក់ផ្សេងទៀតបានក្លាយទៅជារបៀបវារៈសំខាន់នៅលើទំព័រកាសែតនានាដែលចេញផ្សាយនៅថ្ងៃពុធនេះកាសែតរស្មីកម្ពុជាបានឲ្យចំណងជើងធំនៅទំព័រមុខរបស់ខ្លួនថាដោះលែងសកម្មជនដីធ្លីសិទ្ធិមនុស្សនិងមេដឹកនាំសហជីពទាំង11នាក់បន្ទាប់ពីឃុំខ្លួនជិត7 ម៉ោងដោយមានដាក់រូបភាពចាប់លោករងឈុនបញ្ចូលឡានផងនោះរស្មីកម្ពុជាបានសរសេររៀបរាប់ពីហេតុផលនៃការចាប់ខ្លួនលោករងឈុនប្រធានសហភាពសហជីព
កម្ពុជានិងជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យសរុបចំនួន11នាក់បន្ទាប់ពីពួកគេបានប្រមូលផ្ដុំគ្នានៅខាងមុខស្ថានទូតអាមេរិកដើម្បីដាក់ញត្តិសុំអន្តរាគមន៍ឲ្យមានការដោះលែងសកម្មជននិងកម្មករ23នាក់ដែលត្រូវបានចាប់ខ្លួនកន្លងមកក៏ប៉ុន្តែមនុស្សទាំង11នាក់ដែលរួមមានអ្នកស្រីយ៉ងមុផានិងទេវ៉ានីផងនោះត្រូវបានដោះលែងមកវិញបន្ទាប់ពីអាជ្ញាធរធ្វើការសាកសួរអស់រយៈពេលជាច្រើនម៉ោងនេះបើតាមរស្មីកម្ពុជាមន្ត្រីសាលារាជធានីភ្នំពេញត្រូវកាសែតសង្កសម្ដីថាមនុស្សទាំង11នាក់បានធ្វើបាតុកម្មខុសច្បាប់និងរំលោភទៅលើបម្រាមជួបជុំសម្ដែងមតិរងចាំការមានស្ថិរភាពនយោបាយនិងសន្តិសុខភ្ជាប់ជាមួយគ្នានេះកាសែតរស្មីកម្ពុជាក៏បានលើកយកពីការព្រមានរបស់អាជ្ញាធរក្រុងភ្នំពេញថានឹងចាត់វិធានការទៅលើសហជីពសេរីកម្មកររបស់លោកជាមនីប្រសិនបើមេដឹកនាំសហជីពនិងកម្មករនៅតែព្យាយាមដង្ហែក្បួនរំលឹកខួប10ឆ្នាំនៃមរណភាពលោកជាវិជានៅថ្ងៃទី22មករានេះក៏ប៉ុន្តែលោកជាមនីប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងប្រាប់កាសែតដែរថាលោកនៅតែមានគម្រោងហែកម្រងផ្កាពីទីស្នាក់ការរបស់ខ្លួននៅជិតគុកទួលស្លែងទៅកាន់វត្តលង្កាទីកន្លែងដែលគេបាញ់សម្លាប់លោកជាវិជាដូចជារៀងរាល់ឆ្នាំការចាប់ខ្លួនសកម្មជនកាលពីម្សិលមិញក៏មានផ្សាយផងដែរនៅលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍ដោយកាសែតដាក់រូបភាពអ្នកស្រីយ៉ងមុផាត្រូវសន្តិសុខរុញឡើងឡានតាមរយៈចំណងជើងអាជ្ញាធររាជធានីភ្នំពេញចាប់ខ្លួនលោករងឈុននិងសកម្មជន10នាក់ភ្នំពេញប៉ុស្តិ៍ក៏បានរៀបរាប់ពីដំណើរចាប់ខ្លួនមនុស្សទាំង11នាក់ក៏ប៉ុន្តែបានលើកពីការរិះគន់របស់សង្គមស៊ីវិលថាអាជ្ញាធរបានប្រើកម្លាំងសន្តិសុខដែលមិនមែនជានគរបាលយុត្តិធម៌ស្របច្បាប់ចាប់សកម្មជនម្ដងហើយម្ដងទៀតដែលនេះជាទង្វើរំលោភច្បាប់ធ្ងន់ធ្ងរពីសំណាក់រដ្ឋាភិបាលជាមួយគ្នានោះសមាគមការពារសិទ្ធិមនុស្សអាត60ក៏បានចេញសេចក្តីថ្លែងការណ៍ភ្លាមៗដោយកាសែតបានស្រង់ការថ្លែងរបស់លោកនីចរិយាប្រធានផ្នែកសិទ្ធិមនុស្សនិងច្បាប់នៃសមាគមអាត60បញ្ជាក់ថាបទបញ្ជាហាមមិនឲ្យពលរដ្ឋជួបជុំគ្នាចាប់ពី10នាក់ឡើងទៅនេះកំពុងរំលោភរដ្ឋធម្មនុញ្ញមាត្រា37យ៉ាងធ្ងន់ធ្ងរបន្ថែមពីនេះភ្នំពេញប៉ុស្តិ៍បានស្រង់យកការលើកឡើងរបស់មន្ត្រីសង្គមស៊ីវិលដទៃទៀតដែលបានសម្ដែងការសោកស្ដាយនិងថ្កោលទោសនៅហេតុការណ៍ទាំងនេះលោក Rupert Abbott តំណាងអង្គការលើកលែងទោសអន្តរជាតិប្រចាំតំបន់អាស៊ីបូព៌ាបានថ្លែងប្រាប់អ្នកភូមិនិងសហជីពកម្មករហើយត្រូវកាសែតផ្សាយបន្តថាក្រុមការងាររបស់លោកកំពុងប្រឹងប្រែងដើម្បីជំរុញឲ្យប្រសើរឡើងនៅស្ថានភាពដ៏អាក្រក់ដែលកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាហើយកំពុងឃ្លាំមើលនិងអំពាវនាវដោយទទូចដល់រដ្ឋាភិបាលឲ្យបញ្ឈប់ជាបន្ទាន់នៅការបង្ក្រាបដ៏ហិង្សានៅថ្ងៃនេះដែរកាសែត The Cambodia Daily បានលេងរូបភាពនៅទំព័រមុខគួរឲ្យចាប់អារម្មណ៍ជាងរូបភាពលើទំព័រកាសែតនានាដោយសារតែកាសែតដាក់រូបភាពសន្តិសុខចាប់ច្របាច់កលោករងឈុនបង្ខំឲ្យប្រធានសមាគមគ្រូបង្រៀនរូបនេះចូលទៅក្នុងរថយន្តពេលចាប់ឃាត់ខ្លួនកាលពីម្សិលមិញ Cambodia Daily ឡើងចំណងជើងថាឃាត់ខ្លួនសកម្មជន11នាក់ដោយសារធ្វើឲ្យប៉ះពាល់ទៅដល់សណ្ដាប់ធ្នាប់សង្គមកាសែតសរសេរថាក្រុមសកម្មជនដាក់ញត្តិសូមឲ្យជួយអន្តរាគមន៍ដោះលែងអ្នកដែលបានចាប់ខ្លួន23នាក់បានប៉ះទង្គិចគ្នាជាមួយនឹងសន្តិសុខខណ្ឌដូនពេញនៅម្ដុំមុខមន្ទីរពេទ្យកាឡាម៉ែតបន្ទាប់ពីពួកគេចាកចេញពីស្ថានទូតអាមេរិកធ្វើដំណើរទៅកាន់ស្ថានទូតបារាំងហើយត្រូវបានសន្តិសុខចាប់ខ្លួនជាបន្តបន្ទាប់លោករងឈុនអ្នកស្រីទេវ៉ានីនិងសកម្មជនឯទៀតបានប្រកាសផងដែរថាពួកគាត់មិនមានការភ័យខ្លាចចំពោះការចាប់ខ្លួននោះទេបន្ទាប់ពីមានការដោះលែងកាលពីម្សិលមិញសកម្មជននោះស្រែកប្រាប់កាសែតថាពួកគេនឹងចូលរួមការតវ៉ាទៀតដើម្បីឲ្យមានការដោះលែងមនុស្ស23នាក់ដែលបានចាប់ខ្លួនកន្លងមកប្រធានបទដូចគ្នានេះកាសែតកោះសន្តិភាពដាក់ចំណងជើងថាក្រុមសកម្មជនដែលជំទាស់បំរាមអាជ្ញាធរត្រូវបានឃាត់ខ្លួនអប់រំនៅស្នងការដ្ឋានប៉ូលីសរួចដោះលែងវិញរីឯកាសែតកម្ពុជាថ្មីក៏បានដាក់រូបថតសកម្មជនស្ត្រីបង្កក់ហើយឲ្យចំណងជើងថាបាតុករ11នាក់ត្រូវឃាត់ខ្លួនអប់រំនិងដោះលែងវិញក្រៅពីនេះកម្ពុជាថ្មីឡើងចំណងជើងធំមួយទៀតនៅផ្នែកខាងលើទំព័រមុខថាសមត្ថកិច្ចឲ្យដឹងថាសំរងស៊ីអត់ហ៊ានទៅខ្លួនឯងបែរជាចោទគេងាកទៅមើលកាសែតកោះសន្តិភាពវិញបានចាប់អារម្មណ៍និងដាក់ចំណងជើងធំប៉ុន logo កាសែតថាខ្លាចបាតដៃទី3លោកសំរងស៊ីនិងលោកកឹមសុខាលុបចោលការជួបជុំសកម្មជននៅស្រុកស្អាងកាសែតទាំងពីរបានចុះផ្សាយពីសន្និសីទសារព័ត៌មានរបស់គណៈបកប្រឆាំងដែលបានសម្រេចលុបចោលការជួបជុំអ្នកគាំទ្រដ៏ធំនៅខេត្តកណ្ដាលហើយបានទម្លាក់កំហុសទៅលើអាជ្ញាធររដ្ឋាភិបាល
ផ្ទុយពីនេះកាសែត The Cambodia Daily ដែលបានផ្សាយផ្ដោតសំខាន់ទៅលើហេតុការណ៍ដែលថាមានអ្នកគាំទ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្លៀកឯកសណ្ឋានស៊ីវិលរាប់រយនាក់ដែលគាំទ្រដោយកងរាជអាវុធហត្ថនិងនគរបាលខេត្តប្រដាប់ដោយកំភ្លើងយន្តដំបងឆក់និងឧស្ម័នបង្ហូរទឹកភ្នែកដែលជាការបង្ខំឲ្យមេបកប្រឆាំងទាំងពីរលុបចោលកិច្ចប្រជុំជាមួយនឹងអ្នកគាំទ្រខ្លួនកាលពីម្សិលមិញព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang RFE អរគុណសុផាដែលបានដកស្រង់ទស្សនៈសារព័ត៌មានសំខាន់ៗចេញផ្សាយលើទំព័រកាសែតខ្មែរនៅថ្ងៃពុធនេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃខែមករាដើមឆ្នាំ2014នេះជាខែដែលពោពេញទៅដោយការចាប់ខ្លួននិងឃាត់ខ្លួននៅថ្ងៃទី2ខែមករាអាជ្ញាធរកម្ពុជាបានចាប់ខ្លួនមនុស្ស5នាក់និងនៅថ្ងៃទី3មករាចាប់ខ្លួន13នាក់បន្ថែមទៀតយកទៅដាក់ក្នុងពន្ធនាគារនៅឯខេត្តកំពង់ចាមបន្ទាប់មកនៅថ្ងៃទី6មករាអាជ្ញាធរឃាត់ខ្លួនមនុស្ស5នាក់ថ្ងៃទី19មករាឃាត់ខ្លួនមនុស្សម្នាក់និងនៅថ្ងៃទី21មករាឃាត់ខ្លួនមនុស្ស11នាក់មិនយូរប៉ុន្មានផងអាជ្ញាធរបានដោះលែងពួកគេមកវិញការចាប់ខ្លួននិងឃាត់ខ្លួនមនុស្សទាំងនេះសុទ្ធតែត្រូវបានធ្វើឡើងអំឡុងពេលធ្វើបាតុកម្មឬការប្រមូលផ្ដុំដើម្បីទាមទារឲ្យមានដំណោះស្រាយបញ្ហារបស់ពួកគេការថ្កោលទោសនិងការការពារខ្លួនទៅវិញទៅមកនៅតែបន្តក្នុងពេលដែលប្រទេសកម្ពុជារំកិលខ្លួនត្រឡប់ទៅក្បែរមាត់ជ្រោះនៃរបបផ្ដាច់ការវិញជុំវិញប្រធានបទនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ឯមៀទិនានុប្រវត្តិបង្ហាញថាអាជ្ញាធរបានចាប់ខ្លួនមនុស្ស5នាក់នៅថ្ងៃទី2ខែមករានិងចាប់ថែម13នាក់ទៀតនៅថ្ងៃទី3ខែមករាដដែលយកទៅដាក់ពន្ធនាគារឯខេត្តកំពង់ចាមដោយសារពួកគេជាប់ពាក់ព័ន្ធក្នុងបាតុកម្មហិង្សាទាមទារប្រាក់ឈ្នួលអបអបរមា$160សម្រាប់កម្មកររោងចក្រកាត់ដេរចំណាត់ការនេះបានបង្កើនការអំពាវនាវនិងការតវ៉ាឲ្យដោះលែងអ្នកទាំងនោះជាបន្តបន្ទាប់រហូតដល់ថ្ងៃអង្គារម្សិលមិញនេះជាបរិយាកាសនៅពេលដែលលោករងឈុនប្រធានសហភាពសហជីពកម្ពុជានិងសកម្មជនដីធ្លីផ្សេងទៀតត្រូវបានកងសន្តិសុខចាប់ញាត់ចូលឡានដោយសារពួកគេមានវត្តមាននៅកន្លែងហែញ៉ាត់ស្នើសុំអន្តរាគមន៍ពីស្ថានទូតបរទេសនៅភ្នំពេញលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីពន្យល់អំពីការឃាត់ខ្លួននោះការឃាត់ខ្លួនរបស់គាត់នេះសាលាពីគាត់បានធ្វើការជួបជុំគ្នាហែកក្បួននៅមុខស្ថានទូតប្រទេសបរទេសជាដើមចឹងអានឹងជាបង្កនៅការបាត់បង់សកម្មភាពសង្គមការបាត់បង់ដំណោះសាធារណៈហើយជាពិសេសសន្តិសុខដែលអាចបង្កដោយជនទី3ឬក៏យ៉ាងណាតែជាឱកាសដែលបង្កភាពអសន្តិសុខដល់បណ្ដាស្ថានទូតទាំងអស់នោះលោកសុកសំអឿននាយកប្រតិបត្តិនៃក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាប្រទេសកម្ពុជាគេឲ្យយោញ៉ាត់នេះខ្ញុំអត់ដឹងទេណាតែយើងក៏អត់ដឹងថាតើអាជ្ញាធរការចាប់ហ្នឹងវាប្រហែលជាដែរតែបើសិនយើងមើលតែពីរឿងតែគាត់យោញ៉ាត់ទៅតានៅស្ថានទូតហ្នឹងខ្ញុំថាវាដូចជាមិនខុសច្បាប់ទេហើយអាជ្ញាធរក៏ដូចជាមិនគួរណាមានសិទ្ធិមករារាំងឬក៏ចាប់ខ្លួនដែរណាតែហៅតែចាប់ខ្លួនបានគឺមានតែខុសច្បាប់ទេច្បាប់តែអនុញ្ញាតឲ្យពលិចាប់ទេហើយបើសិនអត់មានច្បាប់ដែលតម្រូវឲ្យឬក៏បើឬក៏ផ្ដល់សិទ្ធិឲ្យអាជ្ញាធរចាប់ខ្លួនទេអានឹងយើងចាប់ខុសច្បាប់ហើយលោកសឿងសារៀននាយកប្រតិបត្តិនៃអង្គការគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាក្រុមយើងមានការខកចិត្តចំពោះវិធានការដែលខាងរដ្ឋាភិបាលនឹងគាត់ចំណាត់ការនៅបច្ចុប្បន្នភាពនេះដែលយើងមើលសកម្មភាពដែលក្រុមគុំស៊ីវិលហើយនិងប្រជាជនដែលគាត់មានភាពរងគ្រោះហ្នឹងគាត់បានធ្វើសកម្មភាពដែលស្ងប់ស្ងាត់ហើយជាសកម្មភាពដែលស្របទៅនឹងរដ្ឋធម្មនុញ្ញដែលលើកកម្ពស់សិទ្ធិសេរីភាពរបស់គាត់ក្នុងការចូលរួមបញ្ចេញមតិយោបល់លោកអំសំអាតអ្នកគ្រប់គ្រងបច្ចេកទេសស៊ើបអង្កេតនៃអង្គការសម្ព័ន្ធខ្មែរជំរឿននិងការពារសិទ្ធិមនុស្សលីកាដូតាមពិតការដែលគាត់ទៅដាក់ញត្តិជូនទៅស្ថានទូតជូនទៅអីអានេះជាសិទ្ធិពលរដ្ឋគាត់តែជាការដាក់ញត្តិដាក់អីពីព្រោះកណ្ដងមកយើងឃើញមានការដាក់ញត្តិរបស់មនុស្សច្រើនជាងនេះទៀតប៉ុន្តែអាជ្ញាធរមានការរំដឹងហើយក៏មានការបង្ក្រាបពីបច្ចុប្បន្នដែរអាជ្ញាធរចាប់ដើមរឹតបន្ត
តាមចិត្តណាជាកលៈទេសៈមួយដែលអាជ្ញាធរថាកំពុងតែអនុវត្តនយោបាយចាប់មាត់មិនចូលត្រូវបានន័យថាឲ្យតែអ្នកណាចេញតវ៉ាអ្នកណាក្រុមណាធ្វើបាតកម្មទោះជាដោយសន្តិភាពក៏ដោយក៏ត្រូវចាប់ខ្លួនកាលពីថ្ងៃទី4ខែមករាក្រសួងមហាផ្ទៃបានចេញសេចក្តីប្រកាសព័ត៌មានមួយស្តីពីការបើកប្រតិបត្តិការពង្រឹងការអនុវត្តច្បាប់ពលគឺមួយថ្ងៃបន្ទាប់ពីបាតកម្មរបស់កម្មករកាត់ដេរបានបង្កការបង្ក្រាបដោយអាជ្ញាធររហូតដល់មានមនុស្សស្លាប់យ៉ាងតិច4នាក់និងរបួសជាង30នាក់យើងបានធ្វើការហាម5នេះគឺយកទៅសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងមហាផ្ទៃដែលមិនទាន់អាចឲ្យយើងអនុញ្ញាតឲ្យប្រជាពលរដ្ឋធ្វើការជួបជុំគ្នាសម្ដែងមតិឬក៏ហែកក្បួនលើទីសាធារណៈដែរប្រាប់ណានៃសម្រាប់សង្គមពលមកស្រីថាវិញឥឡូវហ្នឹងខ្ញុំគិតថាសិទ្ធិបច្ចេកមតិប្រជុំនៅក្នុងរដ្ឋធម្មនុញ្ញគឺត្រូវបាត់ដែរដែលមានណាឲ្យបើគាត់នៅវាមិនទាន់ដល់ថ្នាក់អីមិនស្គាល់ចឹងមែនក៏ប៉ុន្តែពាក់ព័ន្ធសិទ្ធិនឹងមួយគឺត្រូវបានរដ្ឋបတ်សិទ្ធិហើយនិយាយទៅគឺរដ្ឋធម្មនុញ្ញគឺលែងមានន័យចំណុចហ្នឹងមួយបើសិនជាប្រទេសយើងកម្មភ្ជាប់ទៅលទ្ធិជាតបតៃមែនការប្រមូលផ្ដុំដោយសន្តិវិធីវាមិនមែនជារឿងដែលខុសច្បាប់ជារឿងដែលប៉ះពាល់ទៅដល់សម្រាប់ផ្នត់សាធារណៈរបស់ក្រុមនេះទេអ្វីដែលសំខាន់យើងត្រូវតែអនុវត្តទៅតាមសិទ្ធិនិងកាតព្វកិច្ចរបស់ពលរដ្ឋជាពិសេសប្រទេសកម្ពុជាយើងបានផ្ដល់បច្ចៈបានទៅលើអត្តសញ្ញាណសញ្ញាស្តីពីសិទ្ធិពលរដ្ឋយោបាយទៅអត្តសញ្ញាណសញ្ញាស្តីអំពីសិទ្ធិសេដ្ឋកិច្ចសង្គមនិងវប្បធម៌និងអត្តសញ្ញាកតសញ្ញាសញ្ញាផ្សេងទៀតដែលតទៅនឹងទីនោះហើយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញបានទទួលស្គាល់ទៅទៀតណាថាប្រជាពលរដ្ឋមានសិទ្ធិក្នុងការបញ្ចេញមតិសម្ដែងមតិណាមានសិទ្ធិជួបជុំដោយសន្តិវិធីទៅតាមច្បាប់អន្តរជាតិចឹងការអាជ្ញាធរឬក៏រដ្ឋាភិបាលលើកឡើងវាគ្រាន់ជាការមួយដែលដោះស្រាយឆ្លើយតបជាមួយស្ថានភាពនិងកលៈទេសៈបច្ចុប្បន្នដែលលោកបារម្ភអំពីការសន្ទុះចលនាបានន័យថាសន្ទុះក្រោកឡើងនៃលទ្ធិប្រជាធិបតេយ្យសម្រាប់ពលរដ្ឋដែលគាត់បញ្ចេញនៅសិទ្ធិសេរីភាពរបស់គាត់ទេបាទអាចមានការបំពានឬក៏បាត់សិទ្ធិសេរីភាពដែលធានាដោយរដ្ឋធម្មនុញ្ញក៏តែគាត់នៅក្នុងរដ្ឋធម្មនុញ្ញក៏គេកម្រិតដែរយើងមិនអាចអនុវត្តសិទ្ធិសេរីភាពហ្នឹងដោយវាថានាំឲ្យមានការប៉ះពាល់ដល់សន្តិភាពសាធារណៈឬក៏សន្តិសុខជាតិទេណាហើយក៏តែគាត់ទៅយើងក៏អត់មានច្បាប់កែងច្បាស់លាស់មិនគេហៅថាសន្តិសុខជាតិមិនហៅថាសន្តិភាពសាធារណៈអញ្ចឹងណាហើយបើសិនជាអត់មិនមែនជាសម្រាប់សាធារណៈថាអ្នកដែលបិទសិទ្ធិទៅក៏ទៅអីច្បាប់ដែលលំអិតហ្នឹងក៏អត់មានចែងអញ្ចឹងណាយើងរួមទៅយើងគាត់នៅមានច្បាប់អន្តរជាតិច្បាប់រដ្ឋធម្មនុញ្ញក៏ប៉ុន្តែច្បាប់ដែលអនុវត្តឆ្នាំអនុវត្តហ្នឹងយើងនៅខ្វះខាតមិនទាន់បានធានាសិទ្ធិសេរីភាពដែលធានាដោយរដ្ឋធម្មនុញ្ញបានទេទិនានុប្រវត្តិបង្ហាញទៀតថានៅថ្ងៃទី6ខែមករាអាជ្ញាធរបានឃាត់ខ្លួនមនុស្ស5នាក់ថ្ងៃទី19ខែមករាឃាត់ខ្លួនមនុស្ស1នាក់អ្នកដែលត្រូវបានឃាត់ខ្លួនក្រោយថ្ងៃទី3ខែមករាសុទ្ធតែពាក់ព័ន្ធនឹងការប្រមូលផ្ដុំសម្ដែងមតិជាសាធារណៈដើម្បីទាមទារឲ្យមានដំណោះស្រាយបញ្ហារបស់ពួកគេហើយមិនយូរប៉ុន្មានឡើយអ្នកទាំងនោះតែងតែត្រូវបានដោះលែងវិញឧត្តមសេនីយ៍ឯកជួនសវណ្ណស្នងការរាជធានីភ្នំពេញពន្យល់ករណីចាប់ហើយលែងវិញនៅថ្ងៃអង្គារម្សិលមិញអាញាធរទីខួតពីការប៉ះពាល់ដល់សន្តិសុខចឹងបន្ទាប់ពីបាត់កម្មនៅជំនាញវិស័យហើយមិនរកឃើញថាអ្នកក្នុងមានបាត់ល្មើសគុណធម៌ទេគេមិនធ្វើតាមអត់ដែរគឺអត់មានបញ្ញាធ្វើបញ្ញាការប្តឹងចោទប្រកាន់ទៅតុលាការឬទៅតុលាទេការចាប់ខ្លួនបាតុករដាក់ពន្ធនាគារការឃាត់ខ្លួនហើយលែងទៅវិញនិងការហាមមិនឲ្យប្រមូលផ្ដុំគ្នានៅតាមទីសាធារណៈដើម្បីសម្ដែងមតិសុទ្ធតែបានរុញច្រានលទ្ធិប្រជាធិបតេយ្យអាយុ20ឆ្នាំរបស់កម្ពុជាឲ្យរំកិលទៅរកមាត់ជ្រោះនៃសភាពការធ្ងន់ធ្ងរយោបល់របស់ខ្ញុំផ្ទាល់បច្ចុប្បន្នស្ថានភាពប្រជាមនុស្សបានធ្លាក់ចុះយ៉ាងធ្ងន់ធ្ងរបាទដែលផ្ទុយអំពីស្មារតីនៃរដ្ឋធម្មនុញ្ញដែលធានានៅការគោរពសិទ្ធិរបស់ពលរដ្ឋទូទៅនិងជាពិសេសសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិអញ្ចឹងបើសិនជាយើងរដ្ឋបတ်លើសិទ្ធិទាំងអស់នោះហើយតែប្រទេសយើងមិនស្ថិតនៅក្នុងលំនឹងជាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យទេយើងកំពុងតែបោះជំហានទៅក្រោយយ៉ាងខ្លាំងផងដែរបាទនិយាយទៅហាមជុំគ្នាគឺស្តាប់ក៏កន្លងមកមានការផ្អើលប្រជាប្រដ្ឋអីអត់មានទទួលអារម្មណ៍តែមានសន្តិសុខណាព្រោះកាលណាយើងនិយាយអញ្ចឹងមានន័យថាដូចប្រទេសយើងធ្លាក់ក្នុងសភាពការធ្ងន់ធ្ងរអញ្ចឹងមានអ្នកខ្លះ
ស្រុកសួរខ្ញុំថាពីចុះខ្ញុំរៀបចំសិក្ខាសាលានេះដល់100នាក់គឺមកយកខុសច្បាប់អីចឹងដូច្នេះតែធ្វើឲ្យមានការចលាចលអាជ្ញាធររំលឹកឲ្យដឹងអំពីការខិតខំការពារសន្តិសុខសម្រាប់បាតុកម្មស្របច្បាប់កន្លងទៅនិងគូបញ្ជាក់ពីសារៈសំខាន់នៃការទទួលខុសត្រូវរបស់ខ្លួនទោះបីជាមន្ត្រីអង្គការមិនមែនរដ្ឋាភិបាលជំទាស់នឹងបំរាមចំពោះការប្រមូលផ្ដុំគ្នាសម្ដែងមតិនៅកម្ពុជាបច្ចុប្បន្នក៏ដោយខ្ញុំធ្លាប់ការពារអ្នកធ្វើបាតកម្មកន្លងមកនេះនៅពេលណាដែលបាតកម្មមានច្បាប់ត្រឹមត្រូវក្នុងការសម្ដែងមតិត្រឹមត្រូវដោយគ្មានដែលញាគោលបំណងណាមួយដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខស្រាប់មកហើយណាកម្លាំងដល់ការរដ្ឋាភិបាលនៃភ្នំពេញរបស់យើងមានតែការពារសន្តិសុខនិងសុវត្ថិភាពបងប្អូនអានេះវាជាសិទ្ធិសេរីភាពរបស់គាត់ដែលចង់ផ្ដល់ញត្តិឬក៏ដាក់ពាក្យបណ្ដឹងទៅស្ថាប័នណាមួយហើយបើសិនជាគ្រាន់តែដាក់ឲ្យយើងឲ្យតម្រូវឲ្យជួយបណ្ដឹងទៅអាជ្ញាធរគ្រប់ទាំងអស់តើសិទ្ធិសេរីភាពរបស់ពួកគាត់នៅកន្លែងណាបាទក្នុងករណីដែលហាមអីអញ្ចឹងមួយក៏មានច្បាប់ហាមតែក្នុងបញ្ហាហ្នឹងគឺអត់មានច្បាប់ហាមនេះណាប៉ុន្តែអាជ្ញាធរអាចធ្វើបានដែរប្រសិនបើក្នុងករណីណាប្រទេសជាតិប្រកាសក្នុងជាអាសន្នក៏តែដើម្បីប្រកាសជាអាសន្នបានក៏តែមានកំណត់បានច្បាស់ដែរថាសិទ្ធិខ្លះដែលតែហាមឃាត់អញ្ចឹងណាដើម្បីគាត់នៅតាមឋានៈសាលាក្រុងឬក៏សុខអទេខ្ញុំគិតថាហាមដូចជាអត់ត្រូវដូចអត់មានច្បាប់ណាត្រូវឲ្យជាសិទ្ធិសេរីភាពរបស់គាត់ចង់ធ្វើអីយើងរបស់គាត់ជាមិនបានហាមគាត់ទេតែការទាំងអស់ការទទួលខុសត្រូវទាំងអស់គឺធ្លាក់មកលើអាជ្ញាធរបើសិនជាមានបញ្ហាអ្វីកើតឡើងទៅលើស្ថានឋានទូតឋានអង្គការអន្តរជាតិទាំងអស់នោះអ្វីដែលមានបំរាមរបស់អាជ្ញាធរសង្គមស៊ីវិលជាច្រើននៅតែមិនញញើតនឹងការប្រមូលផ្ដុំគ្នាធ្វើបាតុកម្មឡើយជាក់ស្ដែងថ្ងៃនេះក្នុងពេលបន្តិចទៀតបើកម្មវិធីនៅដដែលលោកជាមនីប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាត្រូវដើរក្បួនតាមផ្លូវក្នុងទីក្រុងភ្នំពេញនាឱកាសប្រារព្ធខួប10ឆ្នាំនៃឃាតកម្មលើរូបលោកជាវិជាដែលជាអតីតប្រធានសហជីពនេះផងនិងជាបងប្រុសបង្កើតរបស់លោកផងលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញបញ្ជាក់ជំហររបស់ស្ថាប័នលោកយើងបានជើញគាត់មកជំរាបគាត់ទៅហើយតមកក៏ជំរាបគាត់ហើយយើងក៏បានទិញលិខិតដែលជាផ្លូវការឆ្លើយតបជូនគាត់រួចហើយតែយើងអនុញ្ញាតឲ្យគាត់ធ្វើការជួបជុំធ្វើគោរពពិធីនៅកន្លែងស្ទូបលោកជាវិជាប៉ុន្តែមិនអនុញ្ញាតឲ្យមានការហាយក្បួនទេប្រជាពលរដ្ឋជាអ្នកតវ៉ាអាជ្ញាធរជាអ្នកចាំទប់ស្កាត់បើដូច្នេះរហូតលទ្ធិប្រជាធិបតេយ្យកម្ពុជានឹងត្រូវបោកបំផ្លាញដោយរលកនៃការតវ៉ានិងការឃាត់ខ្លួនជាបន្តបន្ទាប់កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេSuzuki Smart VFI ធ្វើដំណើរបានឆ្ងាយចំណាយសាំងកាន់តែតិចនិងមន្ទីរព្យាបាលថ្មីប្រចាំបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអរគុណអាមេដែលបានលើកឡើងអំពីច្រាំងប្រជាធិបតេយ្យកម្ពុជាសឹករិចរើដោយសាររលកនៃការតវ៉ានិងការឃាត់ខ្លួនអ្នកតវ៉ាទស្សនៈព្រឹត្តិការណ៍ពិភពលោកកាលពីសប្តាហ៍មុនឥណ្ឌាបានទទួលស្វាគមន៍ប្រធានាធិបតីកូរ៉េខាងត្បូងនៅក្នុងដំណើរទស្សនកិច្ចផ្លូវរដ្ឋដ៏សំខាន់មួយសម្រាប់ទំនាក់ទំនងជាដៃគូយុទ្ធសាស្ត្ររវាងប្រទេសទាំងពីរសម្រាប់ឥណ្ឌាទំនាក់ទំនងជាមួយកូរ៉េខាងត្បូងគឺជាផ្នែកមួយនៃយុទ្ធសាស្ត្ររយៈពេលវែងក្នុងការពង្រីកឥទ្ធិពលក្នុងតំបន់ពិសេសដើម្បីប្រជែងជាមួយចិនក៏ប៉ុន្តែបញ្ហាប្រឈមដ៏ធំសម្រាប់ឥណ្ឌាគឺចំនួនដែលតែងតែកើតមានឥតឈប់ឈររវាងកូរ៉េខាងត្បូងនិងជប៉ុនដែលជាដៃគូយុទ្ធសាស្ត្រដ៏សំខាន់មួយដែររបស់ឥណ្ឌាសេឌីណាចូលខ្លួនមកអន្តរាគមន៍លើប្រធានបទនេះជូនលោកអ្នកនាងកាលពីពេលកន្លងមកគេសង្កេតឃើញថាជាទូទៅឥណ្ឌាផ្ដោតនយោបាយការបរទេសរបស់ខ្លួនច្រើនតែទៅលើតំបន់អាស៊ីអាគ្នេយ៍ដែលឥណ្ឌាចាត់ទុកថាជាតំបន់ដែលខ្លួនអាចមានឱកាសច្រើនក្នុងការពង្រីកឥទ្ធិពលផងនិងជាតំបន់ដែលមានកំណើនសេដ្ឋកិច្ចខ្ពស់ដែលអាចជាប្រយោជន៍ដល់ការអភិវឌ្ឍសេដ្ឋកិច្ចរបស់ឥណ្ឌាផងក៏ប៉ុន្តែបន្តិចម្ដងនៅពេលដែលឥណ្ឌាមានសេដ្ឋកិច្ចកាន់តែរីកលូតលាស់ខ្លាំងឥណ្ឌាចាប់ផ្ដើមសំណងមើលកាន់តែឆ្ងាយរហូតដល់តំបន់អាស៊ីបូព៌ាជាពិសេសឥណ្ឌាផ្ដោតលើការពង្រឹងដៃគូជាយុទ្ធសាស្ត្រជាមួយនឹងប្រទេសជប៉ុននិងកូរ៉េខាងត្បូងបច្ចុប្បន្ននេះឥណ្ឌាមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងជប៉ុនរួចទៅហើយការពង្រឹងទំនាក់ទំនងជាមួយនឹងកូរ៉េខាងត្បូងមួយបន្ថែមទៀតនឹងជួយពង្រឹងសមត្ថភាពរបស់ឥណ្ឌាដើម្បីអាចក្លាយទៅជាតួអង្គសំខាន់មួយនៅក្នុងតំបន់អាស៊ីបូព៌ាដែលជាទីតាំងដ៏សំខាន់មួយនៃការប្រជែងឥទ្ធិពលគ្នារវាងមហាអំណាចនៅក្នុងសតវត្សទី21នេះកូរ៉េខាងត្បូងគឺជាមហាអំណាចសេដ្ឋកិច្ចលំដាប់ទី4នៅអាស៊ីបន្ទាប់ពីចិនជប៉ុននិងឥណ្ឌាសំខាន់ជាងនេះទៅទៀតសម្រាប់ឥណ្ឌាកូរ៉េខាងត្បូងគឺជាប្រទេសដែលមានបច្ចេកវិទ្យានិងឧស្សាហកម្មយោធាដ៏ជឿនលឿនបច្ចេកវិទ្យាខាងផ្នែកមីស៊ីនិងខាងទ័ពជើងទឹករបស់កូរ៉េខាងត្បូងគឺជាបច្ចេកវិទ្យាដ៏ទំនើប
ដែលគេទទួលស្គាល់ជាអន្តរជាតិហើយគឺជាបច្ចេកវិទ្យាដែលឥណ្ឌាត្រូវការក្នុងការពង្រឹងសមត្ថភាពយោធារបស់ខ្លួនសម្រាប់កូរ៉េខាងត្បូងវិញឥណ្ឌាដែលមានប្រជាជនរហូតដល់ទៅជាង 1000 លាននាក់ហើយដែលមានសេដ្ឋកិច្ចកំពុងរីកលូតលាស់យ៉ាងលឿនមួយនោះគឺជាទីផ្សារមួយប្រកបដោយសក្តានុពលកាលពីសប្តាហ៍មុនលោកស្រីប៉ាក់គុនហេប្រធានរដ្ឋាភិបាលកូរ៉េខាងត្បូងបានបញ្ជាក់យ៉ាងច្បាស់ថាគោលដៅសំខាន់នៃដំណើរទស្សនកិច្ចរបស់លោកស្រីនៅឥណ្ឌាគឺដើម្បីស្វះស្វែងរកទីផ្សារសម្រាប់ឧស្សាហកម្មកូរ៉េខាងត្បូងត្រង់ចំណុចនេះគេអាចនិយាយបានថាឥណ្ឌានិងកូរ៉េខាងត្បូងមានផលប្រយោជន៍រួមគ្នាដែលជាកត្តាសំខាន់ក្នុងការពង្រឹងទំនាក់ទំនងជាដៃគូយុទ្ធសាស្ត្របាននិយាយខាងផ្នែកភូមិសាស្ត្រនយោបាយវិញជាឃើញថាកូរ៉េខាងត្បូងនិងឥណ្ឌាក៏មានបញ្ហាប្រឈមរួមគ្នាដ៏ធំមួយដែរគឺកូរ៉េខាងជើងរបបកុម្មុយនីសក្រុងព្យុងយ៉ាងដែលជាគូសត្រូវរបស់កូរ៉េខាងត្បូងមានចុកសង្ស័យថាមានពាក់ព័ន្ធខាងការលក់ដូរបច្ចេកវិទ្យាមីស៊ីននិងនុយក្លេអ៊ែរទៅឲ្យប៉ាគីស្ថានដែលជាគូសត្រូវរបស់ឥណ្ឌាហើយដូច្នេះហើយបានជាគេសង្កេតឃើញថាកន្លងមកឥណ្ឌាតែងតែបានដើរតួនាទីយ៉ាងសកម្មក្នុងការអនុវត្តទណ្ឌកម្មអន្តរជាតិដែលគេដាក់ទៅលើកូរ៉េខាងជើងចំពោះទំនាក់ទំនងជាមួយនឹងចិនវិញចិនដែលជាគូប្រជែងរបស់ឥណ្ឌាក៏រំពឹងថានឹងអាចរកចំណុចរួមជាមួយនឹងកូរ៉េខាងត្បូងផងដែរចិនគឺជាសម្ព័ន្ធមិត្តរបស់កូរ៉េខាងជើងដែលជាគូសត្រូវរបស់កូរ៉េខាងត្បូងចំណែកកូរ៉េខាងត្បូងវិញគឺជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់អាមេរិកដែលជាគូប្រជែងរបស់ចិនក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយនៅក្នុងការពិតជាក់ស្ដែងគេសង្កេតឃើញថាអ្វីហាក់ដូចជាមិនសាមញ្ញដូចជាការរំពឹងចង់បានរបស់ឥណ្ឌានោះទេអ្វីត្បិតតែចិននិងកូរ៉េខាងត្បូងដើរផ្លូវផ្សេងគ្នានៅក្នុងសំណុំរឿងកូរ៉េខាងជើងនិងនៅក្នុងទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិកក៏ប៉ុន្តែគេឃើញថាប្រទេសទាំងពីរនេះក៏មានផលប្រយោជន៍រួមគ្នាយ៉ាងច្រើនផងដែរការដោះដូរពាណិជ្ជកម្មនិងការវិនិយោគរវាងចិននិងកូរ៉េខាងត្បូងចេះតែបន្តកើនឡើងយ៉ាងខ្លាំងឥតឈប់ឈរហើយម្យ៉ាងទៀតប្រទេសទាំងពីរនេះមានចំណងប្រវត្តិសាស្ត្ររួមគ្នាមួយគឺការរងគ្រោះដោយអំពើឈ្លានពានរបស់ជប៉ុននៅក្នុងសម័យសង្គ្រាមគេឃើញថានៅពេលដែលលោក Shinzo Abe នាយករដ្ឋមន្ត្រីជប៉ុនធ្វើដំណើរទៅគោរពវិញ្ញាណក្ខន្ធនៅវិហារ Yasukuni កាលពីខែធ្នូចិននិងកូរ៉េខាងត្បូងបានមូលមាត់គ្នាតែមួយថ្កោលទោសទង្វើនេះហើយកាលពីថ្ងៃអាទិត្យទី19ខែមករាកន្លងទៅថ្មីនេះចិនបានសម្ពោធស្ទូបមួយដែលឧទ្ទិសដល់យុវជនកូរ៉េដែលបានធ្វើឃាតនាយករដ្ឋមន្ត្រីជប៉ុនកាលពីឆ្នាំ1909ជាការពិតភាពជំនុំជម្រះរវាងជប៉ុននិងកូរ៉េខាងត្បូងតាក់ទងទៅនឹងរឿងអតីតកាលនេះគឺជាបញ្ហាចោទដ៏ធំមួយសម្រាប់ឥណ្ឌាពីព្រោះថាឥណ្ឌាចង់រក្សាទំនាក់ទំនងជាយុទ្ធសាស្ត្រទាំងជាមួយជប៉ុននិងជាមួយកូរ៉េខាងត្បូងអ្វីដែលគួរឲ្យកត់សម្គាល់យើងឃើញថាប្រមុខដឹកនាំកូរ៉េខាងត្បូងនិងប្រមុខដឹកនាំជប៉ុនសុទ្ធសឹងជាភ្ញៀវដ៏សំខាន់ដែលឥណ្ឌាទទួលស្វាគមន៍នៅក្នុងខែមករាដើមឆ្នាំថ្មីនេះកាលពីសប្តាហ៍មុនឥណ្ឌាក្រាបកម្រើព្រមទទួលប្រធានាធិបតីកូរ៉េខាងត្បូងហើយនៅសប្តាហ៍ក្រោយគឺលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe ដែលនឹងត្រូវអញ្ជើញជាភ្ញៀវកិត្តិយសនៅក្នុងពិធីបុណ្យជាតិឥណ្ឌានៅថ្ងៃទី26ខែមករាស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកអរគុណឌីណាដែលបានចូលខ្លួននៅអន្តរាគមន៍ជំវិញចំនួនកូរ៉េខាងត្បូងនិងជប៉ុនអាចជាបញ្ហាចោទចំពោះយុទ្ធសាស្ត្ររបស់ឥណ្ឌាទស្សនៈព្រឹត្តិការណ៍កម្ពុជាការផ្ទុះបាតកម្មតវ៉ាជាបន្តបន្ទាប់និងការបង្ក្រាបរបស់សមត្ថកិច្ចបានបង្ហាញឲ្យឃើញពីការប្រេះឆាយ៉ាងធ្ងន់ធ្ងរនៃសង្គមខ្មែរទាំងទស្សនវិជ្ជានយោបាយនិងទស្សនវិជ្ជាសង្គមសូម្បីតែក្នុងចំណោមព្រះពុទ្ធសាសនាក៏បង្ហាញការបែកបាក់ដែរមហាជនខ្មែរមួយចំនួនចង់ឲ្យមានការផ្លាស់ប្ដូរមេដឹកនាំនិងប្រព័ន្ធដឹកនាំចាស់ហើយត្រូវជំនួសដោយមេដឹកនាំថ្មីដែលមានន័យស្មើនឹងការធ្វើបដិវត្តវាយបំបែកប្រព័ន្ធដឹកនាំសប្តាហ៍ថ្ងៃចោលតែម្ដងប៉ុន្តែមហាជនខ្មែរមួយចំនួនទៀតដែលមិនចង់ឃើញអំពើហិង្សានោះចង់ឲ្យសង្គមខ្មែរផ្សះផ្សាស្នាមប្រេះនេះឡើងវិញតើពលរដ្ឋខ្មែរគួរសម្រេចចិត្តយកជំរើសបែបណាប៉ែនបូណាឆ្លើយនឹងសំណួរនេះបន្ទាប់ពីបានដើរនៅលើរបបប្រជាធិបតេយ្យអស់រយៈពេល2ទសវត្សរ៍មកប្រទេសកម្ពុជាបែរជាធ្លាក់ចូលក្នុងភាពប្រឆាយ៉ាងធ្ងន់ធ្ងរទៅវិញភាពប្រឆានេះបានស្ដែងឡើងកាន់តែខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃក្រោយពីបកជាប់ឆ្នោតទាំងពីរមិនចុះសម្រុងគ្នាដែលបង្កឲ្យផ្ទុះបាតុកម្មជាបន្តបន្ទាប់តាមពិតទៅបាតុកម្មគឺជារឿងធម្មតាមួយប៉ុណ្ណោះនៅក្នុងសង្គមប្រជាធិបតេយ្យប៉ុន្តែអ្វីដែលគួរឲ្យព្រួយបារម្ភនៅពេលនេះគឺភាពស្រួចស្រាលនៃបញ្ហាហាក់កំពុងតែរុញច្រានសង្គមខ្មែរឲ្យដើរផ្លាតចេញពីគន្លងប្រជាធិបតេយ្យជាការពិតណាស់បញ្ហាដែលកំពុងតែកើតឡើងនៅពេលនេះគឺជាលទ្ធផលនៃការគ្រប់គ្រងនិងការដឹកនាំមិនបានល្អរបស់អាជ្ញាធររដ្ឋាភិបាលរយៈពេលជាង30ឆ្នាំក្រោយការដួលរលំនៃរបបខ្មែរក្រហម
រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាសម្រេចបានសមិទ្ធផលយ៉ាងច្រើនគួរឲ្យកត់សម្គាល់ការដឹកនាំប្រទេសចេញពីគំនរផេះផង់ឲ្យក្លាយជាប្រទេសមួយកំពុងស្គាល់ការអភិវឌ្ឍដូចជាសប្តាហ៍ថ្ងៃគឺជាសមិទ្ធផលដែលគ្មានអ្នកណាអាចប្រកែកបានប៉ុន្តែទន្ទឹមនឹងសមិទ្ធផលជាវិជ្ជមានទាំងនោះការដឹកនាំនឹងគ្រប់គ្រងប្រទេសក៏បានបន្សល់ទុកបញ្ហាចាក់សេះរាប់រយជំពូកដែលគណៈបកកណ្ដាលអំណាចតែងតែមើលរំលងអំពើពុករលួយគម្លាតរវាងអ្នកមាននិងអ្នកក្រអយុត្តិធម៌សង្គមការរំលោភបំពានអំណាចពីសំណាក់អាជ្ញាធរទៅលើប្រជាពលរដ្ឋបញ្ហាដីធ្លីរហូតដល់បញ្ហាប្រាក់ខែនិងលក្ខខណ្ឌការងាររបស់កម្មករជាដើមគឺជាជំងឺដ៏រ៉ាំរ៉ៃដែលរដ្ឋាភិបាលមិនអាចដោះស្រាយបានបញ្ហាទាំងអស់នោះពូតផ្ដុំគ្នាបង្កើតបានជារងើកភ្លើងកាន់តែក្តៅគគុកឡើងជាលំដាប់សម្រាប់រដ្ឋាភិបាលខ្លួនឯងការបណ្ដេតបណ្ដោយមិនព្រមដោះស្រាយបញ្ហាប្រៀបបានទៅនឹងការហុចដងដាវឲ្យបកប្រឆាំងវាយលុកមកលើខ្លួនយ៉ាងដូចនោះដែរជាក់ស្ដែងនៅពេលដែលគណៈបក្សសង្គ្រោះជាតិទទួលបានសម្លេងគាំទ្រកាន់តែច្រើនពីមហាជននិងនៅពេលដែលគណៈបកនេះកើតទុកមិនសុខចិត្តចំពោះលទ្ធផលនៃការបោះឆ្នោតវាគឺជាពេលវេលាសមស្របដែលបកប្រឆាំងប្រើប្រាស់ចំណុចខ្សោយរបស់រដ្ឋាភិបាលទាំងអបាលម៉ានដើម្បីវាយបកទៅលើរដ្ឋាភិបាលវិញយ៉ាងណាក៏ដោយចុះនៅចំពោះមុខស្ថានភាពបច្ចុប្បន្នមានទស្សនៈផ្ទុយគ្នាក្នុងចំណោមប្រជាពលរដ្ឋខ្មែរគណៈបក្សសង្គ្រោះជាតិនិងសកម្មជនរបស់ខ្លួនយល់ឃើញថាដល់ពេលហើយដែលត្រូវវាយបំបែកប្រព័ន្ធដឹកនាំចាស់ដ៏យូរលង់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយត្រូវជំនួសវិញនៅប្រព័ន្ធដឹកនាំថ្មីមួយពីព្រោះថាប្រព័ន្ធចាស់នេះជាអ្វីដែលពួកគេមើលឃើញថាមិនអាចកែបាននិយាយតាមបែបផ្សេងវាជាស្ថានភាពទុំជូរប្រៀបបានទៅនឹងបោកដែលដល់ពេលត្រូវធ្លាយយ៉ាងដូច្នោះដែរប៉ុន្តែគណៈបកប្រជាជនកម្ពុជានិងអ្នកគាំទ្ររបស់ខ្លួននៅតែយល់ឃើញថាគណៈបកនេះនៅតែមិនអាចខ្វះបានសម្រាប់ការធានាសន្តិភាពនិងនិរន្តរភាពសង្គមចំណែកឯខ្មែរមួយក្រុមទៀតដែលព្រួយបារម្ភពីភាពច្រំដែលនៃប្រវត្តិសាស្ត្រក៏មិនប្រាថ្នាចង់ឃើញការផ្លាស់ប្ដូរណាមួយដែលនាំឲ្យសង្គមក្រឡាប់ចាក់នោះដែរពីព្រោះពួកគេមិនចង់ឃើញការបង្ហូរឈាមជាយថាហេតុនិងមិនចង់ឃើញប្រទេសជាតិវិលត្រឡប់ទៅរកស្ថានភាពនៅក្នុងអតីតកាលវិញនោះឡើយនៅក្នុងបរិបទនេះពួកគេយល់ឃើញថាកំណែទម្រង់គឺជាជំរើសដ៏ល្អបំផុតសម្រាប់ប្រទេសកម្ពុជាក៏ប៉ុន្តែដើម្បីផ្សារស្នាមប្រេះឆាដ៏ធ្ងន់ធ្ងរដែលសង្គមខ្មែរកំពុងតែជួបប្រទះនៅពេលនេះវាទាមទារឲ្យភាគីនយោបាយដែលកំពុងតែមានទំនាស់ទាំងពីរបង្ហាញសុឆន្ទៈរកដំណោះស្រាយជាមួយគ្នានិងធ្វើសម្បទានឲ្យគ្នាទៅវិញទៅមកជាចាំបាច់ផ្ទុយទៅវិញប្រសិនបើគណៈបក្សសង្គ្រោះជាតិនៅតែយល់ថានេះគឺជាពេលវេលាល្អដើម្បីរុញច្រានរបបដឹកនាំលោកហ៊ុនសែនឲ្យចាកចេញពីអំណាចដោយប្រើកម្លាំងប្រជាជននិងប្រសិនបើគណៈបកប្រជាជនកម្ពុជានៅតែសំអាងដាច់ណាត់មិនងាកមកនិយាយអំពីបញ្ហាដែលបកប្រឆាំងទាមទារជាដាច់ខាតនោះស្នាមប្រេះឆានៅពេលនេះប្រកាសជានឹងត្រូវផ្ទុះបែកជាមិនខានដើម្បីជាជំនួយស្មារតីគណៈបកទាំងពីរគួរតែប្រកាន់ភាពចាស់ទុំខាងប្រជាធិបតេយ្យឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានការវាយបំបែកកែវមួយដែលប្រេះស្រាមចោលរួចហើយទិញកែវថ្មីមកជំនួសវាជាការងាយស្រួលទេប៉ុន្តែការធ្វើឲ្យសង្គមមួយដែលទើបតែងើបចេញពីភាពខ្ទេចខ្ទាំដូចជាកម្ពុជាប្រេះបែកសាជាថ្មីគឺជារឿងដែលគួរតែជៀសវាងឲ្យបាន RFI វិទ្យុបារាំងអន្តរជាតិតែបានស្ដាប់បទវិភាគរបស់ប៉ែនបូណាដែលលើកឡើងអំពីស្នាមប្រេះឆានៃសង្គមខ្មែរតើគួរវាយបំបែកឬគួរនាំគ្នាផ្សារចិត្តវិញអរគុណបូណាសុខភាពនិងអនាម័យធាត់ជ្រុលចុកខ្លាញ់ទឹកនំផ្អែមឡើងឈាមមានជំងឺសរសៃឈាមបេះដូងស្
ស្ករនាពេលបច្ចុប្បន្ននេះត្រូវបានជាប់ចោទជាដើមហេតុអ្នកប្រយុទ្ធប្រឆាំងគ្រោះថ្នាក់បង្កឡើងដោយស្ករបានបរិហាជាពិសេសថាការបង្កើតវត្តមានស្ករក្នុងចំណីអាហារតែត្រូវលាក់បាំងមិនអាចមើលឃើញតើស្ករពិតជាអាចបង្កគ្រោះថ្នាក់ដល់សុខភាពមែនឬតើត្រូវបរិភោគក្នុងកម្រិតណាទៅល្អទៅគ្រប់គ្រាន់សម្រាប់ឆ្លើយតបទៅនឹងតម្រូវការរបស់សរីរាង្គកាយស្ករតើពិតជាមានទំនាក់ទំនងបង្កជំងឺមហារីកមែនឬជុំវិញចម្ងល់ទាំងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់អៀងសុមិញដូចតទៅគឺជាមោទនភាពសម្រាប់ជាតិបារាំងទាំងមូលដែលកាលពីថ្ងៃពុធជាលើកទី1មានការវះកាត់បដូរបេះដូងកំណត់ទាំងស្រុងដោយដាក់ជំនួសមកវិញនៅបេះដូងសុបនិមិត្តការវះកាត់រហូតមកទល់នឹងថ្ងៃនេះចាត់ទុកថាជាជោគជ័យដំបូងពីព្រោះពេលនេះអ្នកជំងឺដែលមានអាយុ75ឆ្នាំមានជំងឺបេះដូងធ្ងន់ធ្ងរដំណាក់កាលចុងក្រោយបានដឹងខ្លួនអាចប្រាស្រ័យទាក់ទងជាមួយនឹងក្រុមគ្រួសារបានបេះដូងជ័រអាចមានដំណើរការដោយស្វ័យប្រវត្តិធ្វើឲ្យមានចលនាចរន្តឈាមកើតឡើងក្រុមគ្រូពេទ្យគ្រងនឹងលើកអ្នកជំងឺឲ្យអង្គុយបន្ទាប់មកងើបឈរនិងចុះដើរនាពេលឆាប់ៗខាងមុខនេះជាង50ឆ្នាំមកហើយដែលក្រុមវិទ្យាសាស្ត្រនៅលើពិភពលោកនាំគ្នាស្វែងរកការផលិតបេះដូងសិប្បនិមិត្តឆ្លាស់គ្នានឹងការផ្សំបេះដូងលើអ្នកជំងឺសោយបេះដូងដំណាក់កាលធ្ងន់ធ្ងរការរកឃើញស្នប់ឬក៏សន្ទះសិប្បនិមិត្តជាច្រើនយ៉ាងក៏ប៉ុន្តែពីចំនួនមួយទៅចំនួនមួយតែងតែជួបឧបសគ្គយ៉ាងខ្លាំងដូចជាយន្តការមិនដំណើរការសមស្របមិនឆ្លើយតបទៅនឹងសរីរាង្គមនុស្សឬក៏មានកំណកដុំឈាមនៅលើវត្ថុសិប្បនិមិត្តដែលជាប្រភពបង្កគ្រោះថ្នាក់ស្ទះសរសៃឈាមពលគឺមានការប៉ះពាល់យ៉ាងខ្លាំងដល់ស្លាប់តែម្ដងឯចំណែកបេះដូងសិប្បនិមិត្តរកឃើញដោយសាស្ត្រាចារ្យវិជ្ជបណ្ឌិតអលង្ការប៉ងជេនិងផលិតដោយសហគ្រាសកាកម៉ាមានទម្ងន់9ខណ្ឌនិងទៅជំនួសបេះដូងពីកំណើតទាំងស្រុងខុសពីការវះកាត់បេះដូងលោកមុនដែលដាក់ជំនួសមានលក្ខណៈត្រឹមតែជាផ្នែកមួយឬក៏ជាយន្តការជួយច្របាច់បេះដូងនិងមិនអាចរក្សាទុកយូរក្នុងសរីរាង្គកាយមនុស្សបានឡើយផ្នែកខាងក្នុងរបស់បេះដូងសិប្បនិមិត្តនេះផលិតពីជាលិកាបេះដូងគោស្រោបពីក្រៅដោយជាតិផ្លាស្ទិកមាំធន់រឹងដូចដែកថែមអ្នកជំងឺបុរសធន់នឹងបេះដូងសិប្បនិមិត្តនេះជាងអ្នកជំងឺស្ត្រីដើម្បីអាចដំណើរការបានបេះដូងនេះត្រូវការប្រើថ្មដែលស្ថិតនៅក្រៅខ្លួននិងភ្ជាប់ដោយខ្សែចោះកាត់ស្បែកប្រមាណជា8មីលីម៉ែត្រនៅខាងក្រោមដើមទ្រូងការស្រាវជ្រាវវះដាក់បេះដូងសិប្បនិមិត្តនេះគឺជាលទ្ធផលនៃការងាររយៈពេល27ឆ្នាំរបស់ក្រុមវិទ្យាសាស្ត្របារាំងហើយជាមួយនឹងភាពរំភើបមិនអាចកាត់ថ្លៃបានលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតអលង្ការប៉ងជេបិតាបេះដូងសិប្បនិមិត្តនេះបានមានប្រសាសន៍ថា C'est un cœur totalement artificiel mais qui mime un cœur humain normal គឺជាបេះដូងសិប្បនិមិត្ត 100% ប៉ុន្តែដូចបេះបិទនិងបេះដូងមនុស្សមែនទែនមានថតពីអាចលោតលឿនឬយឺតទៅតាមសកម្មភាពរបស់អ្នកជំងឺពេលប្រឹងពេលឡើងជណ្ដើរបេះដូងក៏ប្រឹងទៅតាមហើយស៊ីថ្មទៅជួយបំផុតហើយដំណឹងល្អបំផុតនេះគឺការវះកាត់ប្រព្រឹត្តទៅដោយរលូនរីឯការតាមដានលទ្ធផលក្រោយការវះកាត់ក៏គួរឲ្យពេញចិត្តដែរអ្នកជំងឺអាចតាក់ទងជាមួយអ្នកនៅជុំវិញខ្លួនប៉ុន្តែយើងនៅប្រុងប្រយ័ត្ននៅឡើយព្រោះថាជាអ្នកជំងឺដំបូងហើយពេលវេលាក្រោយការវះកាត់ក៏នៅខ្លីនៅឡើយដែរLe malade communique avec son entourage et il faut rester prudent parce que c'est un premier malade. Le recul est encore bref pour pouvoir tirer des conclusions. គេត្រូវការប្រើពេលវេលាជាច្រើនសប្តាហ៍ទៀតទើបអាចអះអាងអំពីជោគជ័យពិតប្រាកដក៏ប៉ុន្តែនៅក្នុងពេលរងចាំនឹងតាមដាននេះអ្នកជំងឺ3នាក់ផ្សេងទៀតក៏នឹងត្រូវធ្វើការវះកាត់ដាក់បេះដូងសិប្បនិមិត្តនេះដែរប្រសិនបើបេះដូងសិប្បនិមិត្តរបស់លោកសាស្ត្រាចារ្យកាប៉ងជេអាចដំណើរការបានដោយអ្វីដែលលោកបានគិតពលគឺគ្រប់អ្នកជំងឺអាចធន់នឹងបេះដូងសិប្បនិមិត្តនេះបានគ្មានគ្រោះកំណកឈាមដោយជាវត្ថុសិប្បនិមិត្តរកឃើញមុនពីព្រោះលោកបានបញ្ចូលវិធីសាស្ត្រប្រឆាំងនឹងករណីកកឈាមនេះស្រេចរួចទៅហើយនោះអ្នកជំងឺជាង 10,000 នាក់រងចាំសេចក្តីសង្ឃឹមនេះអ្នកជំងឺដែលមិនអាចទទួលការវះកាត់បន្សំសរីរាង្គបានដែលហេតុតែមានជំងឺមហារីកប្រចាំកាយក៏អាចពាក់បេះដូងសិប្បនិមិត្តនេះបានដែរហើយលើសពីនេះទៅទៀតតម្លៃនៃការវះកាត់ដាក់បេះដូងសិប្បនិមិត្តទាបជាងការវះកាត់បន្សំបេះដូងរបស់មនុស្សផ្សេងទៀតដល់ទៅជិតពាក់កណ្ដាលការវះកាត់បន្សំបេះដូងដែលភាសាបារាំងហៅថា transplantation ការវះកាត់បដូរសរីរាង្គដែលខូចនិងដែលចាំបាច់សម្រាប់ជីវិតដោយដាក់ជំនួសមកវិញនៅសរីរាង្គថ្មីរបស់មនុស្សម្នាក់ផ្សេងទៀត
អ្វីបើការអភិវឌ្ឍកាន់តែមានប្រសិទ្ធភាពជាងមុនពីមួយថ្ងៃទៅមួយថ្ងៃព្រមទាំងអាចធ្វើការបដូរផ្សំសរីរាង្គបានច្រើនជាងមុនក៏ដោយក៏ការធានារ៉ាប់រងក្រោយពេលវះកាត់ដែលជារយៈពេលផ្សំសរីរាង្គជារិកាឬក៏កោសិកាថ្មីនៅក្នុងរាងកាយអ្នកជំងឺគឺជាកិច្ចការដ៏ពិបាកបំផុតត្រូវការស្រាវជ្រាវជាបន្តនិងវែងឆ្ងាយទៀតពីព្រោះថាមនុស្សម្នាក់ខុសគ្នាទាំងអស់ដូច្នេះវាគឺជាការលំបាកខ្លាំងណាស់ក្នុងការស្វែងរកការព្យាបាលមួយជាលក្ខណៈទូទៅសម្រាប់ករណីផ្សេងៗគ្នានៃការវះកាត់បន្សាំសរីរាង្គនោះនេះបើយើងនិយាយអំពីផលវិបាកតាមបែបបច្ចេកទេសហើយមានផលវិបាកសំខាន់មួយទៀតគឺតម្រូវការបេះដូងមានច្រើនជាងអំណោយបេះដូងនេះគឺជាសម្ដីសាក្សីម្នាក់ដែលបេះដូងពីកំណើតលែងដំណើរការហើយធម្មតាគាត់ត្រូវស្លាប់តែជាចៃដន្យល្អម្ចាស់ទៀនសរីរាង្គបានស្លាប់ទន្ទឹមពីគ្នាទើបគេយកបេះដូងរបស់អ្នកស្លាប់នោះមកដាក់ឲ្យនាងជាសាក្សីសូមអញ្ជើញស្ដាប់ J'ai été transplantée l'an passé suite à une maladie génétique. La partie gauche de mon cœur grossissait. Au fur et à mesure, donc on commence par être simplement essoufflé. ខ្ញុំបានវះកាត់បដូរបេះដូងកាលពីឆ្នាំកន្លងទៅពីព្រោះបេះដូងពីកំណើតរបស់ខ្ញុំខូចមានជំងឺព្រោះបញ្ហាជំងឺតពូជបេះដូងផ្នែកខាងឆ្វេងរបស់ខ្ញុំរីកធំឡើងឥតឈប់ឈរធ្វើឲ្យខ្ញុំនឿយហត់យ៉ាងខ្លាំងឡើងចណ្ដាលក៏លែងកើតហត់ឡើងនៅទីបំផុតខ្ញុំគេងលែងបានបន្ទាប់មកបេះដូងក៏គាំងខ្ញុំបានស្លាប់បាត់រួចហើយនៅពេលនោះការមកខួរក្បាលនិងសរីរាង្គផ្សេងទៀតអាចនៅរស់បានដោយសារតែមានម៉ាស៊ីនសិប្បនិម្មិតជួយច្របាច់ដើម្បីបូមបង្ហូរឈាមទៅចិញ្ចឹមប៉ុណ្ណោះសរីរាង្គកាយរបស់ខ្ញុំបានស្លាប់ម្ដងមួយនិងដើរសន្សំទៅហើយក៏ប៉ុន្តែជាភពសំណាងល្អសប្បុរសជនអ្នកដែលមានបេះដូងត្រូវជាមួយនឹងបេះដូងរបស់ខ្ញុំបានទទួលមរណភាពនៅក្នុងពេលជាមួយខ្ញុំទើបគេអាចយកបេះដូងនៅរស់របស់គាត់មកឲ្យខ្ញុំបាន C'est mon cœur parce que ça c'est le hasard, c'est le destin. Mon donneur est décédé pratiquement en même temps que moi. C'est le hasard. ចៃដន្យមួយដ៏ល្អបំផុតពេលនេះខ្ញុំបានរស់ឡើងវិញហើយតែខ្ញុំគិតជានិច្ចថាបេះដូងនេះមិនមែនជារបស់ខ្ញុំពីព្រោះដើម្បីផ្ដល់ការគោរពនិងដើម្បីជាការថ្លែងអំណរគុណដល់បរិសម្នាក់ដែលបានចាក់លោកទៅហើយដែលបន្សល់ទុកនៅបេះដូងសម្រាប់ជីវិតរស់របស់ខ្ញុំអ្នកដឹងទេពេលខ្ញុំដឹងខ្លួនឡើងវិញខ្ញុំមានបេះដូងដើរធម្មតាដូចមនុស្សលោកផ្សេងទៀតខ្ញុំមិនមានទទួលអារម្មណ៍អ្វីផ្លាច់សោះថាបេះដូងនោះជារបស់គេវាជារបស់ខ្ញុំពិតៗខ្ញុំគ្មានពាក្យអ្វីសម្រាប់មកថ្លែងឡើយខ្ញុំដឹងតែម្យ៉ាងថាខ្ញុំរស់ឡើងវិញហើយក៏ប៉ុន្តែខ្លួនប្រាណរបស់ខ្ញុំត្រូវការពេលវេលាដើម្បីសម្របនឹងបេះដូងថ្មីហើយបេះដូងថ្មីនេះក៏ត្រូវការពេលវេលាដើម្បីមកសម្របនឹងខ្លួនប្រាណរបស់ខ្ញុំវិញដែរខ្ញុំមានជីវិតរស់ឡើងវិញក៏ប៉ុន្តែត្រូវហាត់រៀនរស់ជាមួយនឹងបេះដូងថ្មី On est sauvé mais après il faut apprendre à vivre avec son corps avec son cœur. Mais bon, c'est vrai que le traitement est lourd puisque bon ការព្យាបាលក្រោយពេលវះកាត់បដូរបេះដូងត្រូវការរយៈពេលយូរនិងធ្ងន់ធ្ងរទៀតផងក៏ប៉ុន្តែពេលនេះខ្ញុំបានស្រួលខ្លួនរស់នៅធម្មតាទៅរៀនដើរហើរដូចជាយុវវ័យទូទៅហើយទំនងជាមានសុខភាពល្អជាងគេធម្មតាផងពីព្រោះខ្ញុំប្រយ័ត្នប្រយែងនិងគិតគូរខ្លាំងណាស់ចំពោះសុខភាពជាមនុស្សធម្មតា On est comme tout le monde et on vit peut-être même mieux que tout le monde parce qu'on fait attention. On fait très attention à tout.